បាទយើងចូល GP Tron ម៉ាស៊ីន150ឆ្នាំ2022មួយគ្រឿងមួយទឹកស្លាកលេខបាទនេះប្រើសតាប់4អានេះម៉ូតូមួយគ្រឿងនេះគឺនៅស្អាតមែនតើបាទសំណុំស៊ីនហ្មងទាំងទឹកថ្នាំម៉ាស៊ីនគឺបាទម៉ាស៊ីនអត់មានដោះទេបាទនៅអែមទាំងអស់បាទហើយទឹកថ្នាំក៏នៅស្អាតដែរភ្លឹងតែម្ដងបាទហើយគីឡូតិចណាបាទមកល្មមហ្មងចឹងបងប្អូនចាប់អារម្មណ៍ស្រូតបាទអានេះយើងកាត់បានតែមួយគ្រឿងមួយគ្រឿងទេ បាទនិយាយទៅលើប្លុកទឹកថ្នាំអីនៅស្អាតហ្មងខ្ចីបាទនេះគីឡូស៊ីនវាបាទឲ្យបងប្អូនមើលក៏ដឹងថាស្អាតដែរម៉ូតូនេះបាទលឹងហើយតម្លៃធូរទៀតបាទតែ1000ជាងទេបាទនេះឲ្យបងប្អូនមកជុំបាទនៅអែមម៉ូតូនេះម៉ាស៊ីនធានានៅហាប់ណែល្អហ្មងបាទស្រៀងថ្មីហ្មងបាទម៉ាស៊ីនវា ចាំបងប្អូនចង់បានស្រូត10000បាទនៅ KMX 371បាទនៅអែមបាទចឹងជួបគ្នាវីដេអូក្រោយទៀតបាទ។